ម៉ោង8យប់ហើយលើមកសង្គ្រោះគ្នាយើងមួយណាបាក់ផ្លូវមកខាងបាត់ហើយចឹងត្រូវតែកាយចេញវិញសិនបើអាចបែងបានអឺជីវិតមានអីមានប៉ុណ្ណឹងមានគោលដៅចិត្តតិចពេទ្យជូចឹងវិធីសាស្ត្រពេលដែលឡានផ្អៀងអញ្ចឹងយើងអាចបែនបានយើងអាចរុញបានទេអញ្ចឹងយើងត្រូវយក X1 យកមកកាប់ខ្សាច់ចេញឲ្យបានច្រើនដែលយើងអាចធ្វើបានអញ្ចឹងឡានគាត់រៀងស្រាលបន្តិចយើងអាចរុញវាទៅមុខឲ្យត្រង់យើងឬក៏កល់វាយើងអាចបែនបានហើយអញ្ចឹងយើងអាចបើកតិចទៅកន្លែងដែលយើងអាចជួសជុលបានទៅការ៉ាស់យើងជួសជុលបានអញ្ចឹងសមាជិកភាពដែលត្រូវចូលរួមមាន X1 ហើយនឹងឡាន trailer មួយឡាន trailer សម្រាប់ដឹក X មកហើយនឹងក្រុមការងាររបស់យើងជីវិតមានតែប៉ុណ្ណោះ។